ចេះគិតឲ្យបានសុខសុខជាមួយនឹងកំណត់ដែលចេះគិតយល់ថាក្នុងលោកនេះគ្រប់យ៉ាងរមែងផ្លាស់ប្ដូរប្រែប្រួលរឿងដែរអាក្រក់ប្រទូសារាយចិត្តយើងនោះមិនមែនអ្នកដែលស្រឡាញ់យើងប្រែប្រួលទេគឺយើងខ្លួនឯងទេតើដែលមិនព្រមទទួលថាក្នុងលោកនេះគ្រប់យ៉ាងរមែងផ្លាស់ប្ដូរប្រែប្រួលនៅពេលយើងកើតទុក្ខព្រោះមិនបានអ្វីដោយប្រាថ្នាត្រូវរៀនគិតឲ្យឃើញសច្ចៈក្នុងលោកគឺក្នុងលោកនេះមិនចេះតែបានអ្វីអ្វីដោយចិត្តចង់ឡើយហើយក៏មិនអាចសុខជាមួយនឹងរបស់ដែលយើងស្រឡាញ់បាននៅរហូតដែរកាលបើយើងចេះសិក្សាសច្ចៈក្នុងលោកដូច្នេះយើងនឹងចេះដោះស្រាយបញ្ហាខ្វាយខ្វល់ដោយខ្លួនឯងបានលោកនេះបង្រៀនឲ្យយើងចេះលះបង់បើយើងរៀនចេះអំពីលោកនេះគឺលោកនេះមិនបានបង្រៀនឲ្យយើងគ្រប់គ្រងហួងហែងទេសត្វលោកសោកសៅព្រោះហេតុតែការហួងហែងថារបស់យើងនឹងឯងដូច្នេះការដែលយើងរស់នៅយ៉ាងមានសេចក្តីសុខមិនមែនព្រោះការគ្រប់គ្រងហួងហែងទេគឺព្រោះការចេះលះបង់ទេតា